学习汉语 Learn Chinese เรียนภาษาจีน tháng 10 tháng 10 từ nhắmក្នុងហាង shopping ទៅកកតិច 去冰 មិនដាក់ទៅកក 半tháng ស្ករ 50% 全tháng ស្ករ 100% 加奶 ថែមទឹកដោះគោ 加料 ថែមគ្រឿងផ្សំ 加冰 ថែមទឹកកក 需要多点水 ត្រូវការទឹកកកបន្ថែមទៀត 感谢大家别忘了点个赞下期再见